បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយពី Channel Server ជីកចុះទៅក្រោមជ្រៅស្រាប់តែប្រទះឃើញថូបុរាណមួយបើកមើលភ្លាមស្រឡាំងកាំងគ្រប់គ្នាបាទចង់ដឹងថាក្នុងថូនោះមានអ្វីយើងទៅតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទក្រុមបុរាណវិទូរបស់ប្រទេសអ៊ីតាលីបានប្រទះឃើញថូបុរាណមួយអំឡុងពេលធ្វើកំណាយលើរោងមហាស្រពចំណាស់ភាគខាងជើងនៃប្រទេសបន្ទាប់ពីការសម្អាតធូលីដោយប្រុងប្រយ័ត្នរួចមើលទៅខាងក្នុងថូស្រាប់តែឃើញកាក់មាសជាច្រើនពណ៌ក្រហមឆ្អិនឆ្អៅដែលមានតម្លៃមហាសាលព្រោះវាជាកាក់មាសបុរាណកម្រមានបំផុតនៅលើពិភពលោកបើតាមប្រភពព័ត៌មានរបស់សហរដ្ឋអាមេរិក CNN បានឲ្យដឹងថាកាក់មានរាប់រយដែលនៅចាំងចិញ្ចៀននេះអាចមានអាយុកាលតាំងពីចក្រភពរ៉ូមបាទដែលគេហៅថារ៉ូម៉ាំងឯណោះរតនសម្បត្តិមានតម្លៃមិនអាចកាត់ថ្លៃបាននេះត្រូវបានគេរកឃើញក្នុងថូចំណាស់កប់ក្រោមដីនៃរោងមហាស្រពនៃទីក្រុងកូម៉ូភាគខាងជើងនៃប្រទេសអ៊ីតាលីតំបន់ដែលប្រទះឃើញថូនេះកំពុងស្ថិតក្រោមការកំណាយព្រោះជាតំបន់ប្រវត្តិសាស្ត្រដ៏ធំមួយផងដែរតាក់ទងទៅនឹងការរកឃើញកាក់មាសដ៏ច្រើននេះលោកបូនីសូលីដែលជារដ្ឋមន្ត្រីក្រសួងវប្បធម៌បាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានថាខាងក្រសួងនឹងមិនទាន់ដឹងច្បាស់នៅឡើយអំពីរឿងរ៉ាវលម្អិតនៃកាក់មាសនេះលោកបានបន្តទៀតថាការរុករកមានសារៈសំខាន់សម្រាប់ប្រវត្តិសាស្ត្រនិងវប្បធម៌ចំណែកតំបន់ដែលកំពុងស្ថិតក្រោមការរុករកវាពិតជាកំណត់បាននៅប្រវត្តិសាស្ត្រដ៏អស្ចារ្យមួយសម្រាប់ក្រុមបុរាណវិទូនេះបើតាមប្រភពព័ត៌មានដដែលបានបញ្ជាក់ថាកាក់នេះនៅក្នុងថូនេះត្រូវបានប្រទះឃើញកាលពីសប្តាហ៍មុនហើយត្រូវអ្នកស្រាវជ្រាវបានបញ្ជូនទៅមន្ទីរពិសោធន៍របស់ក្រសួងនៅឯក្រុងមីលានដើម្បីត្រួតពិនិត្យផងដែរចំណែកឯរឿងរ៉ាវលំអិតនិងទទួលលទ្ធផលនៃការស្រាវជ្រាវដ៏ធំនេះនឹងធ្វើឡើងនៅក្នុងសន្និសីទនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយព្រោះការស្រាវជ្រាវត្រូវបានចំណាយពេលយូរដើម្បីរកឫសគល់នៃកាក់មាសនេះក្រសួងមិនបានធ្វើការវាយតម្លៃទៅលើកាក់នេះកាក់ទាំងនេះនោះទេប៉ុន្តែបើតាមរបាយការណ៍ដោយសារព័ត៌មានរបស់ប្រទេសអ៊ីតាលីបានអះអាងថាវាមានតម្លៃដល់ទៅរាប់លានដុល្លារឯណោះគួរបញ្ជាក់ផងដែរថាកាក់នេះស្ថិតនៅក្នុងថូយ៉ាងល្អដោយមានពណ៌ក្រហមឆ្អិនឆ្អៅមើលទៅជាមាសល្អបំផុតក្នុងសម័យនោះប៉ុន្តែមិនទាន់ដឹងថាស្ថិតក្នុងឆ្នាំណានៅឡើយនោះទេដោយរងចាំការស្រាវជ្រាវសិនចំពោះរោងមហាស្រពនេះបានបើកដំណើរការកាលពីឆ្នាំ1807មុនពេលធ្វើទំនើបកម្មជារោងភាពយន្តហើយក៏បិទទ្វារនៅក្នុងឆ្នាំ1997តំបន់នេះនៅមិនឆ្ងាយពីកូមុនដែលជាកន្លែងសំខាន់មួយរបស់ចក្រភពរូម៉ាំងសម័យបុរាណនោះទេក្រសួងបានបញ្ជាក់ថាការប្រទះឃើញកាក់មាសទាំងនេះគឺជារបបកំហើញដ៏អស្ចារ្យមួយសម្រាប់ការរុករកធ្វើកំណាយក្នុងតំបន់កាលពីឆ្នាំ2016កន្លងទៅក្រុមអ្នកបុរាណវិទូក៏បានប្រទះឃើញកាក់មាសមួយដែលមានអាយុកាលជាង2000ឆ្នាំនៅតំបន់មួយផងដែរកាក់នោះមានមុខរបស់នេរ៉ូដែលជាអធិរាជចក្រភពរ៉ូម៉ាំងសម័យបុរាណផងដែរបាទគឺជាកាក់មាសមួយដែលនៅក្នុងថូមួយដែលល្អឥតខ្ចោះហើយកាក់នោះគឺពណ៌ក្រហមឆ្អិនឆ្អៅក្រហមយកតែមែនតែនបាទគឺពណ៌ក្រហមជាងមាសរបស់យើងទូទៅនៅពេលនេះទៀតបាទ
ពេលនេះក៏មិនទាន់ដឹងថាអាយុកាលរបស់កាក់នេះរយៈពេលប៉ុន្មានហើយជាកាក់របស់ចក្រភពរ៉ូមឬក៏យ៉ាងណានោះទេបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នានៅពេលដែលក្រសួងបានចេញធ្វើជាសារពលរដ្ឋសាជាថ្មីផងដែរបាទនៅពេលនេះ ជួយចុច like និង subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទាំងអស់ទៀតពី channel សេវាទាំងអស់គ្នាបាទពេលនេះ channel សេវាក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះនៅអត្ថបទមួយនេះបាទសូមអរគុណសូមជម្រាបលា